នឹងខ្ញុំមានសំណួរមួយពាក់ព័ន្ធនឹងការបោះឆ្នោតតើបានសេរីយុត្តិធម៌ដែរឬទេបើបើសាច់នឹងពេចសិតតែបពួកកូនចៅអ្នកមានអំណាចទាំងអស់ចាតើឯកឧត្តមមានវិធានការយ៉ាងណាដើម្បីរៀបចំកោចបឲ្យបានល្អចាសំណួរនេះខ្ញុំគឺមានតែមួយសំណួរទេចាសូមអរគុណតកតងនឹងការបោះឆ្នោតដោយសេរីយុត្តិធម៌នឹងត្រឹមត្រូវគណៈបកសង្គ្រោះជាតិគឺចង់ឲ្យប្រទេសកម្ពុជាយើងមានដំណើរការបោះឆ្នោតដោយសេរីយុត្តិធម៌និងត្រឹមត្រូវគោលការណ៍នេះគឺសម្រាប់ឲ្យកម្ពុជាដើរទៅតាមគន្លងប្រជាធិបតេយ្យទាំងពេលនេះនិងអនាគតពីព្រោះយើងមិនអាចឲ្យប្រទេសកម្ពុជាយើងទៅជាប្រទេសដឹកនាំតាមរបៀបកុម្មុយនីសឬក៏ផ្ដាច់ការទេយើងចង់ឲ្យទៅជាគន្លងនឹងចឹងហេតុនេះហើយបានជាគណៈបកសង្គ្រោះជាតិបានធ្វើមហាបាតកម្មដើម្បីទាមទារឲ្យកោជោបអៃក្រិកគណៈបកសង្គ្រោះជាតិគឺជាកីឡាករពិតប្រាកដគឺជាកីឡាករដែលមានទឹកចិត្តពិតប្រាកដមិនមែនកីឡាករคล้ายๆទេព្រោះយើងគណៈបកសង្គ្រោះជាតិអត់ចង់ធ្វើអន់ជាងអេប៊ូថងទេអេប៊ូថងមានន័យថាគាត់កីឡាករពិតប្រាកដគាត់ឡើងវាយខ្សែរីងអត់ចាញ់ដឹងចាញ់ឈ្នះដឹងឈ្នះយើងគណៈបកសង្គ្រោះជាតិក៏អញ្ចឹងដែរយើងគឺជាកីឡាករពិតប្រាកដហើយចំពោះអ្នកណាដែលកីឡាករមិនពិតប្រាកដអានឹងរឿងរបស់គេតែយើងឈរលើគោលការណ៍ប្រជាធិបតេយ្យទាមទារឲ្យមានការបោះឆ្នោតដោយសេរីនិងយុត្តិធម៌តាមរយៈការទាមទារឲ្យបដូរសមាជិកគណៈកម្មការរៀបចំការបោះឆ្នោតតាំងពីថ្នាក់ជាតិដល់ថ្នាក់ក្រោម